បាទសួស្តីបងប្អូនតោះថ្ងៃនេះគឺយើងសិក្សាភាសាអង់គ្លេសរបស់យើងបន្តទៀតគឺទាក់ទងជាមួយនឹង part of speech របស់យើងដដែលហើយថ្ងៃនេះគឺយើងសិក្សាអំពីការធ្វើលំហាត់ទាក់ទងជាមួយនឹងការដាក់នៅ determiner ពាក្យ determiner ហ្នឹងគឺមានន័យថាពាក្យសម្រាប់បញ្ជាក់ determiner គឺពាក្យបញ្ជាក់ណាតើពាក្យសម្រាប់បញ្ជាក់ដែលយើងត្រូវសិក្សាហ្នឹងមានន័យខ្លះឧទាហរណ៍ឥឡូវបងប្អូនមើល A នេះគេដាក់ look at the fish at the end of each sentence look at កលេចមើល the fish ផ្ទៃខាងមុខ at the end នៅចុងបញ្ចប់ of each sentence នៃប្រយោគនីមួយៗបងប្អូនកលេចមើលនេះកាលណាបងប្អូនមានសញ្ញាសើចនេះអូខេមានន័យថា it means positive meaning គឺវាមានន័យថាអត្ថន័យវិជ្ជមានពាក្យmeans មានន័យថា a positive meaning គឺអត្ថន័យវិជ្ជមានហើយបងប្អូនឃើញសញ្ញាមិនសប្បាយចិត្តនេះសញ្ញានេះ means negative meaning គឺមានន័យថាអត្ថន័យអវិជ្ជមានអត្ថន័យអវិជ្ជមានណាឥឡូវ choose a word from the box បងប្អូនជ្រើសរើសពាក្យពីប្រអប់ណាជ្រើសរើសពាក្យពីប្រអប់អូខេឥឡូវបងប្អូនកលេចមកពាក្យក្នុងប្រអប់នេះមានន័យខ្លះមានពាក្យ a little បន្តិចបន្តួច a little បន្តិចបន្តួចពាក្យ little បន្តិចបន្តួចដូចគ្នាទេគ្រាន់តែនេះមាន a little អានេះមាន little បន្តិចបន្តួចដូចគ្នា a few 2 3ឬក៏បន្តិចបន្តួចពាក្យ few 2 3ឬក៏បន្តិចបន្តួចដូចគ្នាគ្រាន់តែនេះមានពាក្យ a few ពាក្យនេះគឺមាន few បងប្អូនត្រូវដឹងថាកាលណាយើងពេលណាយើងប្រើពាក្យ a little ពេលណាយើងប្រើពាក្យ few a few ណាពេលណាអញ្ចឹងគឺកាលណាយើងប្រើពាក្យ a little ជាមួយនឹង uncountable noun ជាមួយនឹងនាមដែលរាប់មិនបានកាលណាយើងប្រើពាក្យ few ឬក៏ a few នេះគឺ use with countable noun ត្រូវបានគេប្រើជាមួយនឹងនាមរាប់បានអាហ្នឹងមេរៀនមុនយើងរៀនហើយណាឥឡូវបងប្អូនបំពេញមកnumber 1ទី1 she has friends នាងមានមិត្តភ័ក្តិអូខេនាងមានមិត្តភ័ក្តិអញ្ចឹងកន្លែងហ្នឹងបងប្អូនដាក់ពាក្យថា a little a few ឬក៏ពាក្យ few បងប្អូនដាក់ពាក្យអីអញ្ចឹងបងប្អូនត្រូវគិតមើលកន្លែងហ្នឹងអញ្ចឹងបងប្អូនកន្លែងមើលនេះមុននឹងដាក់ពាក្យ friends ហ្នឹងគឺមានន័យថាមិត្តភ័ក្តិអូខេ friend គឺមានន័យមិត្តភ័ក្តិជានាមដែលរាប់បានអញ្ចឹងកន្លែងហ្នឹងគឺមានសញ្ញាមុខញញឹមអូខេអញ្ចឹងមានន័យថា she has a few friends she has a few friends អញ្ចឹងកន្លែងហ្នឹងដាក់ពាក្យ a few ដោយសារតែ friend នេះជានាមរាប់បានអញ្ចឹងយើងប្រើពាក្យ a few នេះមកណា a few friends នាងមានមិត្តភ័ក្តិ2 3នាក់ឥឡូវ I have blah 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 information ខ្ញុំមានចុចព័ត៌មានឥឡូវបងប្អូនមុននឹងដាក់បងប្អូនមើលសិនថាតើ information នេះពាក្យថាព័ត៌មានហ្នឹងគឺជា countable noun ឬក៏ uncountable noun នាមរាប់បានឬក៏រាប់មិនបានអញ្ចឹង information ហ្នឹងគឺជា uncountable noun ជានាមរាប់មិនបានអញ្ចឹងបងប្អូនមិនអាចប្រើមួយពាក្យ a few ឬក៏ពាក្យ few នឹងបានទេអញ្ចឹងយើងត្រូវតែប្រើជាមួយពាក្យ a little ឬក៏ little អញ្ចឹងកន្លែងហ្នឹងបងប្អូនត្រូវតែដាក់ថាម៉េចI have a little information ខ្ញុំមានព័ត៌មានតិចតួចប៉ុន្តែដោយសារតែសញ្ញារូបសញ្ញាដែលនៅខាងក្រោយវាគឺជាសញ្ញាបដិសេធណាសញ្ញាអត្ថន័យបដិសេធអញ្ចឹងបងប្អូនធ្វើវាទៅជាប្រយោគបដិសេធទៀតទៅ I have not I haven't a little information I haven't អញ្ចឹង I have not a little information ខ្ញុំមិនមានព័ត៌មានបន្តិចបន្តួចនោះទេអូខេ number 3ចំណុចទី3 he has គាត់មានចុច money លុយអញ្ចឹងកន្លែងនេះសញ្ញាញញឹមហើយពាក្យលុយកាលណាយើងនិយាយពីលុយគឺយើងត្រូវគិតថាតើលុយរាប់បានឬក៏រាប់មិនបានអញ្ចឹងកាលណាគេនិយាយពី money លុយអញ្ចឹងគឺនាមរាប់មិនបានកាលណារាប់មិនបានបងប្អូនប្រើជាមួយនឹង a little ឬក៏ little បងប្អូនមិនអាចប្រើជាមួយនឹង a few ឬក៏ few នេះបានទេអញ្ចឹងhe has a little money he has a little money គាត់មានលុយតិចតួចយើងធ្វើជាប្រយោគស្របធម្មតាដោយសារតែយើងមានសញ្ញា positive សញ្ញាញញឹមនេះជាសញ្ញាវិជ្ជមានអូខេឥឡូវយើងចូលដល់ចំណុចទី4 number 4 we have blah blah blah
time to break with you we have ពួកយើងមាន time ពេលវេលា to speak with you ដើម្បីនិយាយជាមួយអ្នកអញ្ចឹង we have blah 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 time to speak with you ពួកយើងមានពេលវេលា time ពេលវេលា to speak with you ដើម្បីនិយាយជាមួយអ្នកអញ្ចឹងបងប្អូនកលេចមើលនៅពាក្យ time ពេលវេលាកាលណាគេនិយាយពីពេលវេលាគឺជានាមរាប់មិនបានទេអញ្ចឹងបងប្អូនត្រូវតែប្រើជាមួយពាក្យ a little មិនអាចប្រើពាក្យជាមួយ a few ឬក៏ few បានទេហើយសញ្ញានេះគឺជាសញ្ញារូបnegative ជាសញ្ញាអវិជ្ជមានណាសញ្ញាធ្វើមុខមិនសប្បាយចិត្តនេះគឺមានន័យសញ្ញាអវិជ្ជមានអញ្ចឹងបងប្អូនត្រូវសេប្រយោគនោះទៅជាបដិសេធទៅ We have not a little time to speak with you We have not a little time to speak with you ពួកយើងមិនមានពេលវេលាពួកយើងមិនមានពេលវេលាតិចតួចដើម្បីនិយាយជាមួយអ្នកនោះទេអូខេ We have not a little time to speak with you Okay number 5 ទី5 they have ពួកគេមាន blah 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 apple left in the fridge ពួកគេមានផ្លែប៉ោម left នោះប្រែថានៅសល់នៅក្នុងទូទឹកកក in the fridge នៅក្នុងទូទឹកកកអញ្ចឹងគឺសញ្ញានេះសញ្ញាញញឹមមានន័យថា positive ប្រយោគស្របធម្មតាអញ្ចឹងមុននឹងបងប្អូនដាក់បងប្អូនត្រូវមើលថាតើពាក្យ apple ផ្លែប៉ោមហ្នឹងជា countable noun ឬក៏ uncountable ជានាមរាប់បានឬក៏រាប់មិនបានអញ្ចឹងពាក្យផ្លែប៉ោមជានាមរាប់បានអញ្ចឹងបងប្អូនត្រូវទៅប្រើជាមួយពាក្យនឹង a few they have a few apple យើងមិនអាចប្រើជាមួយពាក្យ a little បានទេដោយសារតែផ្លែប៉ោមជានាមរាប់បានអញ្ចឹងត្រូវទៅប្រើជាមួយ a few they have a few apple left in fridge ពួកគេមានផ្លែប៉ោម2 3នៅសល់ក្នុងទូទឹកកកអូខេ Number 6 ទី6 we have ពួកយើងមាន blah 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 coffee to drink ពួកយើងមានកាហ្វេដើម្បីផឹកអញ្ចឹងពាក្យ coffee គឺជា uncountable noun coffee គឺជានាមរាប់មិនបានវត្ថុរាវឲ្យតែវត្ថុរាវអញ្ចឹងគឺនាមរាប់មិនបានដែរអញ្ចឹងកន្លែងហ្នឹងបងប្អូនមិនអាចប្រើពាក្យ a few ឬក៏ few បានទេត្រូវតែប្រើជាមួយនឹងពាក្យ a little ឬក៏ little អញ្ចឹងហើយប្រយោគនេះគឺជាប្រយោគបដិសេធព្រោះមានសញ្ញានេះគឺបដិសេធហើយអញ្ចឹង we have not little coffee to drink បងប្អូនអាចដាក់ថា we have not a little coffee to drink ក៏បាន we have not little coffee to drink ក៏បានដែរពួកយើងមិនមានកាហ្វេខ្លះមិនមានកាហ្វេតិចតួចដើម្បីផឹកនោះទេពួកយើងមិនមានកាហ្វេតិចតួចដើម្បីផឹកនោះទេ we have not little coffee to drink Number 7 ទី7 there are blah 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 cars parking near my house អញ្ចឹងគេថាមាន there are នោះប្រែថាមានcars parking មានន័យថាមានចំណតឡាន near my house នៅជិតផ្ទះរបស់ខ្ញុំ near my house អញ្ចឹងជាប្រយោគវិជ្ជមានណាហើយបងប្អូនមុននឹងដាក់ little ឬក៏ដាក់ few នឹងដាក់ few នឹងបងប្អូនមើលនាម cars ជានាមរាប់បានឬក៏រាប់បានអញ្ចឹង car ជា countable noun ជានាមរាប់បានអញ្ចឹងបងប្អូនដាក់ពាក្យថាa few there are a few car parking near my house មានចំណតឡាន2 3ឬក៏ចំណតឡានតិចតួចនៅជិតផ្ទះរបស់ខ្ញុំ Number 8 លេខ8 there is នឹងប្រែថាមានsugar cane juice នឹងប្រែថាទឹកអំពៅ sugar cane juice ទឹកអំពៅអញ្ចឹងពាក្យថា there is ទឹកអំពៅជានាមរាប់មិនបានទេដោយសារវាជាវត្ថុរាវអញ្ចឹងយើងអាចប្រើ a little ឬក៏ little ហើយសញ្ញានេះគឺសញ្ញាបដិសេធណាមុខនេះមុខបដិសេធអូខេអញ្ចឹង there is not little cane juice there is not little cane juice ឬក៏ there is not a little cane juice มันមានទឹកអំពៅតិចតួចនោះទេអូខេ Number 9 ទី9 I need ខ្ញុំត្រូវការ advice នឹងដំបូន្មានការណែនាំ to solve my problem ដើម្បីដោះស្រាយបញ្ហារបស់ខ្ញុំអញ្ចឹងពាក្យ solve នោះគឺដោះស្រាយ my problem បញ្ហារបស់ខ្ញុំអញ្ចឹង I need ខ្ញុំត្រូវការអញ្ចឹងពាក្យ advice គឺជា uncountable noun ពាក្យថាដំបូន្មានគឺជានាមរាប់មិនបានទេអញ្ចឹងបងប្អូនត្រូវតែប្រើជាមួយពាក្យ a little ឬក៏ពាក្យ little I need ខ្ញុំត្រូវការ little advice ដំបូន្មានតិចតួចឬក៏ I need a little advice ខ្ញុំត្រូវការដំបូន្មានតិចតួច to solve
ដើម្បីដោះស្រាយ my problem បញ្ហារបស់ខ្ញុំអញ្ចឹងកន្លែងនេះបងប្អូនដាក់ពាក្យ little ឬក៏ a little she has នាងមាន souvenir នឹងវត្ថុអនុស្សាវរីយ៍ with me ជាមួយនឹងខ្ញុំអញ្ចឹង she has មុខនេះគឺសញ្ញាញញឹមជាប្រយោគស្របធម្មតា positive she has few souvenirs with me នាងមានវត្ថុអនុស្សាវរីយ៍ពីរ3ជាមួយនឹងខ្ញុំអូខេ she have a few souvenir ក៏បាន few souvenirs ក៏បានដែរ with me ជាមួយនឹងខ្ញុំអញ្ចឹងសង្ឃឹមថាបងប្អូនយល់ណាប្រយោគហ្នឹងអូខេអូខេឥឡូវយើងចូលដល់ចំណុច B នេះក៏ជា exercise ដែរក៏ជាលំហាត់ដែរគេដាក់ថាម៉េច choose the correct determiners in the following sentences ចូលជ្រើសរើសពាក្យកំណត់ឲ្យបានត្រឹមត្រូវនៅក្នុងប្រយោគជាបន្តបន្ទាប់ដូចខាងក្រោមអញ្ចឹងពាក្យ choose នឹងមានន័យថាជ្រើសរើសchoose the correct determiners ចូលជ្រើសរើសពាក្យកំណត់ឲ្យបានត្រឹមត្រូវ in the following sentences នៅក្នុងប្រយោគជាបន្តបន្ទាប់ដូចខាងក្រោម Number 1 ទី1 he doesn't have any ឬក៏ much money he doesn't have គាត់មិនមានកន្លែងនេះបងប្អូនត្រូវជ្រើសរើសមួយពាក្យនៅក្នុង bracket នេះក្នុងវងកញ្ចក់នេះបងវាមាន2ប៉ុន្តែតម្រូវឲ្យបងប្អូនជ្រើសរើសយកមួយដែលត្រឹមត្រូវអញ្ចឹងពាក្យ money នឹងច្រើនពាក្យ much នេះក៏ច្រើនដែរអញ្ចឹងបងប្អូនយប្រើពាក្យមួយណាមុននឹងបងប្អូនជ្រើសរើសបងប្អូនត្រូវតែមើលនាមនេះ noun ដែលឈរនៅក្រោយវានេះតើវាជា uncountable ឬក៏ countable បើសិនជាវាជានាមដែលរាប់បានយើងប្រើពាក្យ money បើសិនជានាមរាប់មិនបានគឺយើងប្រើពាក្យ much បងប្អូនត្រូវយល់ហើយហ្នឹងណាអញ្ចឹងពាក្យ money ពាក្យលុយនឹងរាប់អត់បានទេអញ្ចឹងបងប្អូនត្រូវទៅយកពាក្យ much he doesn't have much money គាត់មិនមានលុយច្រើនទេអញ្ចឹងមកនឹងច្រើនណាអញ្ចឹងយើងយកពាក្យ he doesn't have much money អូខេគាត់មិនមានលុយច្រើនទេ I would like ខ្ញុំត្រូវការ would like shall កន្លែងហ្នឹងមានពាក្យ a few តិចតួច a little ក៏តិចតួចដែរណាប៉ុន្តែយើងប្រើពាក្យ a few ជាមួយ countable noun វា use a little with uncountable noun យើងប្រើពាក្យ a little ជាមួយនាមរាប់មិនបានអញ្ចឹង shall on my vegetables អំបិលនៅលើបន្លែរបស់ខ្ញុំ vegetable បន្លែអញ្ចឹង I would like ខ្ញុំត្រូវការអំបិលខ្លះដាក់នៅលើបន្លែរបស់ខ្ញុំអញ្ចឹងបងប្អូនយក a few ឬក៏យកពាក្យ a little អញ្ចឹងគឺអំបិលជានាមរាប់មិនបានបងប្អូនយកពាក្យ a little ណា a little អញ្ចឹង I would like a little salt on my vegetable ខ្ញុំត្រូវការអំបិលតិចតួចដាក់នៅលើបន្លែរបស់ខ្ញុំ Number 3 ទី3 she bought ប្រាប់មានពាក្យ that មានពាក្យ do card last night នាងបានទិញកាតនោះកាលពីយប់មិញអញ្ចឹង that នឹងនោះ do ទាំងនោះនៅពេលដែលបងប្អូនប្រើពាក្យ that គឺសំដៅលើអ្វីដែលមានតែមួយ singular កាលណាប្រាប់ those when we use those with plural ជាមួយនឹងនាមដែលពហុវចនៈចាប់ពី2ឡើងទៅបានគេប្រើ those អញ្ចឹងបងប្អូនក្លែងមកពាក្យ កាតនឹងមានតែមួយទេដោយសារវាជា singular ដោយសារវាអត់មាន s នៅចុងវាតែមួយទេអញ្ចឹងយើងត្រូវប្រើ that card there are fewer ពាក្យ less នឹងប្រើថាតិចជាង fewer នឹងក៏តិចជាងដែរគ្រាន់ថា less យើងប្រើជាមួយនាមរាប់មិនបាន fewer ប្រើជាមួយនាមរាប់បានអូខេអញ្ចឹងបងប្អូនក្លែងមើលពាក្យ people រាប់បានទេមនុស្សគឺរាប់បានទេមែនទេអញ្ចឹង there are fewer people in this room than in the next room គេថាមានមនុស្សហ្នឹងគឺតិចជាងនៅក្នុងបន្ទប់នេះជាងនៅក្នុងបន្ទប់នោះអូខេ there are មាន fewer people មានមនុស្សហ្នឹងគឺវាតិចតួចជាងនៅក្នុងបន្ទប់នេះជាងនៅក្នុងបន្ទប់នោះអូខេthere is ពាក្យ too much ហ្នឹងគឺច្រើនពេកពាក្យ too many ហ្នឹងក៏ច្រើនពេកដែរប៉ុន្តែបងប្អូនដឹងហើយយើងប្រើពាក្យ much ជាមួយនាមរាប់មិនបាន with uncountable យើងប្រើពាក្យ many ជាមួយនាមរាប់បានអញ្ចឹង bad news on TV tonight
đầm năng à cọ nơi tam cần chọn tôi dụng nên chẳng biết tha đầm năng rọp bản bàn thế nè chẳng bad news đầm năng à cọ biết tha po đầm miên có đầm năng rọp bản bàn thế chẳng there is too much bad news on TV tonight miên po đầm miên à cọ tràn pe nơi tam cần chọn tôi dụng ni I don't want to drinkខ្ញុំមិនចង់ផឹក I don't want to drink ខ្ញុំមិនចង់ផឹកthis water ឬក៏ this water តើបងប្អូនយល់មួយណាអញ្ចឹងកាលណាយើងប្រើពាក្យ this នេះលុះត្រាតែវាជា plural កាលណាវាជាពហុវចនៈបានប្រើបានពាក្យ this នេះគឺឯកវចនៈទេអញ្ចឹងពាក្យ water ទឹកគឺជាប្រភេទនាម uncountable noun នាមរាប់មិនបាននាមរាប់មិនបានមិនមានទម្រង់ពហុវចនៈទេគឺឯកវចនៈជានិច្ចណាអញ្ចឹងប្រើ this water ទឹកនេះI don't want to drink ខ្ញុំមិនចង់ផឹក this water ទឹកនេះទេ This is នេះគឺជា information to learn ព័ត៌មានដើម្បីដឹងដើម្បីរៀនដើម្បីដឹង to learn ហ្នឹងអញ្ចឹង there is មាន too much ឬក៏ too many information to learn មានព័ត៌មានច្រើនពេកដើម្បីដឹងឬក៏ដើម្បីរៀនអញ្ចឹងការណាពាក្យព័ត៌មានគឺវាជា uncountable noun នាមរាប់មិនបានអញ្ចឹងបងប្អូនត្រូវតែប្រើពាក្យ too muchមិនអាចប្រើពាក្យ too many បានទេដោយសារថា information ជា uncountable noun ជានាមរាប់មិនបានណាអញ្ចឹង there is too much information មានព័ត៌មានច្រើនពេក to learn ដើម្បីរៀន a few people ឬក៏ a little people មនុស្សពីរ3នាក់ left early បានចាក់ចេញយ៉ាងរស់រានអញ្ចឹង people មនុស្សកាលណាប្រើ a few អញ្ចឹងតិចតួចឬក៏ពីរ3នាក់ left early បានចាក់ចេញយ៉ាងរស់រានWould you like coffee than this អញ្ចឹង would you like តើអ្នកត្រូវការកាហ្វេតិចជាងអញ្ចឹង less coffee ឬក៏ fewer coffee អញ្ចឹងបងប្អូនត្រូវតែប្រើពាក្យ less ដោយសារតែពាក្យ coffee នឹងជា uncountable noun ជានាមរាប់មិនបាន Would you like តើអ្នកត្រូវការ less coffee than this តើអ្នកត្រូវការកាហ្វេតិចជាងនេះទេ This jacket costs too much too many អាវធំនេះគឺវាគិតថ្លៃច្រើនណាស់វាមានតម្លៃច្រើនអញ្ចឹងពាក្យ too much ឬក៏ too many អញ្ចឹងកាលណាគេនិយាយអំពីតម្លៃអូខេ cost កាលណាគេនិយាយអំពីតម្លៃគឺគេប្រើពាក្យ too much cost too much ប្រើពាក្យ much អាវធំនេះគឺមានតម្លៃថ្លៃខ្លាំងណាស់អូខេថ្លៃច្រើនណាស់អូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងដល់ទីបញ្ចប់ហើយសង្ឃឹមថាជួបគ្នាម្ដងទៀតនៅការសិក្សា part of speech របស់យើងនៅវគ្គបន្តជួយឲ្យលោកអ្នកមានសុខភាពល្អ